ពុកម៉ែបងប្អូនថែម៉ោងសែងទ្វារដាក់មកថែមហើយមើលទិដ្ឋភាពកន្លែងកាលឋានពេលយប់ម៉ោង9ចេញម៉ោងម៉ាននេះ9ដែរត្រូវគ្នាយើងថែមម៉ោងលីទ្វារបងប្អូនប៉ុន្តែថែមម៉ោងឯងមហូបនំប៉័ងបងប្អូនថែមម៉ោងតស៊ូខំប្រឹងតស៊ូថែមម៉ោងប៉ុន្តែថែមម៉ោងបែបប្រើកម្លាំងណាបងប្អូនបងប្អូនសើចយំអត់មិនមែនថែមម៉ោងប្រើគំនិតទេនេះប្រើកម្លាំងសតបងប្អូនមើលទិដ្ឋភាពកាលឋានពេលយប់គេចេញអស់ហើយនៅទីក្រុមខ្ញុំខាងដំឡើងទ្វារថែមម៉ោងនោះមានបងបងនោះថែមម៉ោងដែរនោះថែមម៉ោងពេលយប់គេថែមបិទការ៉ូបិទអីច្រើនបងបងថែមម៉ោងបិទការ៉ូនោះចិននេះថែមម៉ោងមើលទូរស័ព្ទលេងទូរស័ព្ទនេះមើលយ៉ាបគេបងប្អូនចេះខ្លីមើលមុខនេះថែមម៉ោងយប់នេះហ្គេមផងថែមម៉ោងផងថាម៉េចចិននំប៉័ងនេះនឹកលក់ទេគេអាណិតគេឃើញគេអាណិតឃើញយើងតស៊ូប្រើកម្លាំងសតគេព្រីគេឲ្យនំប៉័ងហូបគឺយើងថែមម៉ោងលីទ្វាធំធំហ្មងបងប្អូនមើលនេះទ្វានេះទ្វាដេកដល់គ្នា4នាក់ទ្វាធំមកស្អែក2នាក់អត់ចង់រួចទេបងប្អូនអើយមើលគៀពេលយប់គៀនោះដាក់ទ្វារួចហើយ6 7អាគារនោះដាក់ទ្វារួចស្អាតឆាញ់បងប្អូននេះគេថែមម៉ោងកកណាគៀនោះអត់ទាន់ដាក់ទ្វាទេអាគារខាងនោះទ្វាក៏អត់ទាន់ដាក់ដែរតែដាក់កញ្ចក់ហើយហើយអាគារនេះនៅហើយណាអាគារខាងក្រោយច្រើនអាគារទៀតចំណែកអាគារនេះនៅអាគារនេះដាក់បាន20%គារនេះបាន20%បងប្អូននៅច្រើនទៀតនេះចិនមកនួចិនរញាក់រញ៉ៃសន្តិសុខពេញទឹកពេញដីសាក់ចិនឡានអាល់ផាតសេរីទំនើបនោះគ្នាយើងថែមម៉ោងមកអង្គុយលេងមិនទុះបានបានមកហូបបាយហូបទឹកទិញបាយហូបអត់ថែមម៉ោងអត់ទេ តែទៅវិញឲ្យមីមកកញ្ចប់5កំប៉ុងអូឲ្យមីមកកញ្ចប់ស្រាមកកំប៉ុងហើយគេគិតមិនថែមម៉ោងគេ1ម៉ោង100 1ម៉ោង10000ហ្នឹងហើយម៉ោង10000អូថ្លៃ1ម៉ោង10000ថ្លៃ 1ម៉ោង14រៀលតែម្ដងអូខ្ញុំថែម1ម៉ោង13រៀល ជឿវានិយាយលេងថែមនឹកលក់អាណិតឲ្យនំប៉័ងហូប3អរគុណបងប្អូនបានប៉ុណ្ណឹងអ្នកថែមម៉ោងដែរ។